ភូមិហានជ័យដែនដីទន្លេបានជួបមីមេនៅអាយចំការអូនកាត់ស្លឹកថ្នាំត្រៃផ្ដាំបងថាឲ្យទៅសាឡាលោកតាគៀតឈុនក្រមុំស្រុកឆ្លងឈ្មោះអូននរីរូបឆោមគ្មានពីជាទីកយគុណសំដីសំដៅពីពេលទុនភ្លុនព្រីបានទឹកមុនបនទុនណាចិនដាអោឆ្លងក្រចេះពិសេសហាន់ជ័យសូភ្ញានិស័យនឹងស្រីហើយណាអ្វីត្បិតតែអូនកូនអ្នកចំការតែបងស្នេហាបុប្ផាជន់បត់វត្តហាន់ជ័យក្រោមបងសុខលៀតលៀតឃ្លៀតអូនមួយគ្រាទីនេះមិនក្បត់មិនប្រែសំដីឲ្យស្រីកំសត់បងនឹងកំណប់ថ្ងៃចូលស្តីអូនដែនដីទន្លេបានជួបមីមេនៅអាយចំការអូនកាត់ស្លឹកថ្នាំត្រៃផ្ដាំបងថាឲ្យទៅសាឡាលោកតាគៀតឈុនក្រមុំស្រុកឆ្លងឈ្មោះអូននរីរូបឆោមគ្មានពីជាទីកយគុណសំដីសំដៅពីពេលទុនភ្លុនព្រីបានទឹកមុនបនទុនណាចិនដាអោឆ្លងក្រចេះពិសេសហាន់ជ័យសូភ្ញានិស័យនឹងស្រីហើយណាអ្វីត្បិតតែអូនកូនអ្នកចំការតែបងស្នេហាបុប្ផាជន់បត់វត្តហាន់ជ័យក្រោមបងសុខលៀតលៀតឃ្លៀតអូនមួយគ្រាទីនេះមិនក្បត់មិនប្រែសំដីឲ្យស្រីកំសត់បងនឹងកំណប់ថ្ងៃចូលស្តីអូន